សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលោកឈិនឡុងបានបង្ហាញពីប្រវត្តិពីអតីតកាលធ្លាប់ជាជនប្រមឹកងប់លបែងដេកជាមួយស្រីរាប់ភ្លេចនិងវាយដំប្រពន្ធកូនតូចថ្មីថ្មីនេះតារាសម្ដែងយិនសិនរបស់ប្រទេសចិនគឺលោកជេខីចាន់ឬលោកឈិនឡុងបានបង្ហាញពីប្រវត្តិពីអតីតកាលចូលក្នុងសៀវភៅដែលមានឈ្មោះថា Never Grow Up នៅក្នុងសៀវភៅ Never Grow Up នេះលោកឈិនឡុងបានលំអិតរឿងរ៉ាវមួយចំនួនទាក់ទងនឹងជីវិតរបស់លោកដែលធ្លាប់ជាបុរសកាយសាហាវរំលឹកទៅកាលពីអតីតកាលលោកគឺជាមនុស្សប្រមឹកវក់នឹងលបែងស៊ីសងលើសពីនេះលោកធ្លាប់ដេកជាមួយស្រីពេស្យាជាច្រើនអ្នកនិងវាយដំកូនតូចអំឡុងពេលឆ្លោះគ្នាជាមួយនឹងប្រពន្ធកូនតាកតងនឹងការសិក្សាតារាប្រុសរូបនេះនិយាយថាខ្លួនពិតជាសោកស្ដាយជាពន់ពេកដែលមិនសង្វាតរៀនមើលងាយការសិក្សានៅពេលជាសិស្សដោយឡែកកាលពីអាយុ15ឆ្នាំលោកបានជួបស្នេហ៍គ្រាដំបូងឈ្មោះថាចាងទំនាក់ទំនងរបស់លោកជាមួយនាងកាលនោះក៏មិនល្អដែរលោកឈិនឡុងហៅខ្លួនឯងថាសងសាសាហាវព្រោះលោកតែងធ្វើឲ្យមិត្តស្រីអស់សង្ឃឹមទាំងដែលដឹងថានាងព្យាយាមនៅតែតាក់ទងលោកទាំងដែលឪពុកម្ដាយជំទាស់តារារូបនេះបន្ថែមទៀតថាលោកតែងតែចាកចេញពីទីក្រុងហុងកុងព្រោះមិនចង់នៅជាមួយសងសាម្នាក់នោះហើយរាល់ពេលឲ្យតែដើរលេងជាមួយគ្នាម្ដងម្ដងលោកតែងតែជ្រើសយកការវាយគ្នាទុកជាការកំសាន្តក្រោយមកទៀតពេលអាចរកលុយបានច្រើនលោកតែងតែដើរផឹកស្រាពាលេអវ៉ាសែដើរដេកជាមួយស្រីមិនចេះគិតនិងចំណាយលុយធ្វើរឿងជាច្រើនទៀតនេះក៏ដោយសារតែចង់បង្ហាញឲ្យអ្នកដែលធ្លាប់មើលងាយលោកកាលពីមុនភ្លឺភ្នែងក្នុងបទសម្ភាសន៍មួយជាមួយនឹង website Daily Mail លោកឈិនឡុងប្រាប់ថាប្រហែលជា10ឆ្នាំមុនខ្ញុំបានចំណាយលុយជាង2លានដុល្លាររៀងរាល់ឆ្នាំដើម្បីប៉ាវអាហារមនុស្សជាច្រើនបន្ថែមពីនេះខ្ញុំក៏ផ្ដល់កាដូដូចជានាឡិកាឡានអារោមសัตว์ស្រាថ្លៃថ្លៃនិងសម្ភារៈទំនើបជាច្រើនទៀតពីជីវិតគ្រួសារវិញលោកឈិនឡុងឧស្សាហ៍មានចំនួនជាមួយប្រពន្ធណាស់ពេលខ្លះដោយសារជឿសម្ដីមិត្តភ័ក្ដិពេកតាក់ទងនឹងរឿងលុយកាក់មានម្ដងនោះពេលឆ្លោះគ្នាតារាក្បាច់គុណរូបនេះធ្លាប់ទាញដៃកូនចាប់ក្រវ៉ាត់រំលងបន្ទប់បោះទៅលើសាឡុងទៀតផងដោយសារអំពើមិនល្អចេញពីចរិតឆេវឆាវនេះហើយទើបធ្វើឲ្យលោកមានវិប្បដិសារីនិងតែងពោលសុំទោសប្រពន្ធកូនជានិចចានេះគឺជាប្រវត្តិមួយដែលយើងនឹកស្មានមិនដល់ថាតារាក្បាច់គុណល្បីឈ្មោះរបស់ប្រទេសចិនលោកឈិនឡុងមានប្រវត្តិមិនល្អបែបនេះទាល់តែសោះចាហើយរឿងរ៉ាវរបស់លោកឈិនឡុងនេះផងដែរនឹងធ្វើការដាក់បញ្ចូលទៅនៅក្នុងសៀវភៅ Never Grow Up ផងដែរលោកជេខីចាន់ឬលោកឈិនឡុងគឺជាតារាសម្តែងមួយរូបដែលមានប្រជាប្រិយភាពខ្លាំងមែនទែនមានអ្នកស្គាល់លោកស្ទើរតែទូទាំងពិភពលោកតែម្ដងក្នុងការសម្ដែងរឿងភាគក៏ដូចជារឿងតូលដែលក្បាច់គុណនៅក្នុងរឿងនីមួយៗពិតជាល្អមើលនិងស័ក្តិសមឥតខ្ចោះតែម្ដងបន្ទាប់ពីលោកបានទំលាយនៅអតីតកាលដ៏អាក្រក់របស់ខ្លួនក៏មានហ្វេនក៏ដូចជាមហាជនទូទាំងពិភពលោកបានធ្វើការភ្ញាក់ផ្អើលក៏ដូចជាមិនគួរឲ្យជឿថាលោកគឺជាមនុស្សបែបនេះនោះទេកាលពីមុនមក
ដោយសារតែអតីតកាលនេះធ្វើឲ្យលោកមានវិប្បដិសារីជាខ្លាំងតែងតែសុំទោសដល់ភរិយាក៏ដូចជាកូនកូនរបស់លោកជានិច្ចផងដែរចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា